រេណចិត្តិមេត្រីក៏ឲ្យស្រឡាញ់ណាស់បាទដល់វគ្គវណ្ដាឡើងជ្រៀងជីដេវីតឈមើលញញឹមគ្រប់តរពីក្រោមបាទបាទអឺក៏ក្រើកពេញពហុកិលាឋានកាលពីយប់មិញនេះមកក្នុងកម្មវិធីបတ်កិលាជាតិលេខទី3ក្រោមវត្តមានដល់ខ្ពង់ខ្ពស់របស់សម្ដេចអគ្គសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបាទអញ្ជើញជាអធិបតីភាពក្នុងកម្មវិធីតន្តឹមនឹងនឹង នេះបាទដើម្បីញ៉ាំងតរិយាកាសឲ្យមានអភិបាលីបន្ថែមទៀតនោះតារាចម្រៀងបោះសំឡេងបាទចំនួន3រូបបាទដាក់មានឈ្មោះបោះសំឡេងបាទចំនួន3រូបត្រូវជ្រើសរើសឲ្យសម្ដែងនៅទស្សនីយភាពនិងជ្រៀងនៅចុងកម្មវិធីទៀតផងបាទបាទຕົວយ៉ាងគេឯងពិតជារងចាំមើលប្រតិកម្មរបស់តារារ៉េបបាទជាគូប្រជែងទាំងពីររូបនេះ ជាខ្លាំងព្រោះมันធ្លាប់មានព្រឹត្តិការណ៍ណាដែលអ្នកទាំងពីរឡើងជ្រៀងនៅលើឆាកតែ1មកក្នុងកម្មវិធីតែ1យ៉ាងដូចនេះមកខណៈទៅនឹងមានបញ្ហាចម្រងចម្រាស់នឹងគ្នាมันតន់បានប្រហែលខែបាទមកយ៉ាងណាមិញចូលរួមក្នុងកម្មវិធីតែ1មកទៅហើយប៉ុន្តែมันឃើញរូបភាពអឺរួមរបស់អ្នកទាំងពីរបាទចែកចែកនៅលើអានឡាយបាទរហូតមកដល់ព្រឹកនេះ ប៉ុន្តែងាកត្រឡប់ទៅមើលការសម្ដែងបទទស្សនីយភាពកាលពីយប់មិញដល់វគ្គតារារេបវណ្ដាឡើងច្រៀងគេឃើញរ៉ារេបជីដេវីតបាឈរញញឹមគ្រប់តពីខាងក្រោមឆាកបាធ្វើឲ្យហ្វេនហ្វេននោមគ្នាស្រែកហូពេញពហុកិលានដ្ឋានបាមិនតែប៉ុណ្ណោះអត់មិនទាន់ថតរូបជាមួយគ្នាមែនតែនេះហាក់បង្ហាញរឿងល្អពីដំណាក់តំណងរបស់តារារេបទាំងពីរដួងនេះបាទ បានអញ្ចឹងយើងឃើញថាលោកជីដេវីតហ្នឹងមកគាត់បាទឆោបាទញញឹមញញែមបាទបីដូចជាអ្នកគមត្រូលដតៃដតៃទៀតអញ្ចឹងបាទដូចគ្នាបាទมันមិនមែនជាការកុំគួនអ្វីទេបាទគឺលោកជីដេវីតបាទគាត់មានចិត្តស្ងប់បាទมันចេះខឹងក្រោតបាទដោយដើរ ព្រៃមិត្តបានអ្នកគាំទ្របានវែងញែកបាននៅតាមបណ្ដាញសង្គមនោះទេបានអរគុណសម្រាប់ការចូលរួមទេសនារបស់ព្រៃមិត្តពុកម៉ែបងប្អូនបានថ្ងៃសម្រាប់អ ઠવા នេះគឺបញ្ចប់ត្រឹមតែប៉ុនេះបានសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាន